អនុញ្ញាតក្រុមនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅដល់លេងថៅកែឌីម៉ូឃ្លីនិកនិងគ្រូពេទ្យជំនាញទាំងយំរាជធានីភ្នំពេញសេចក្តីរាយការណ៍បានឲ្យដឹងថាអ្នកស្រីហូដាណេថៅកែមជ្ឈមណ្ឌលកែសម្ផស្សឌីម៉ូឃ្លីនិកនិងស្ត្រីឈ្មោះពៅស៊ីណានជាអ្នកគ្រូពេទ្យជំនាញខាងដេប្រដាប់ភេទត្រូវបានដោះលែងចេញពីពន្ធនាគារកាលពីប្រលប់ថ្ងៃទី24ខែមករានេះហើយប្រភពព័ត៌មានចេញពីធនាគារបានឲ្យដឹងថានាប្រលប់ថ្ងៃទី24មករានេះគេបានឃើញមេធាវីកាពេលក្តីឲ្យអ្នកស្រីហូដាណេនិងគ្រូពេទ្យជំនាញដេប្រដាប់ភេទកាន់ដីកាចេញដោយចៅក្រមសាលាដំបងរាជធានីភ្នំពេញយកទៅជួបមន្ត្រីរដ្ឋបាលពន្ធនាគារ PC ដោយបានដោះលែងអ្នកទាំងពីរខាងលើនេះប្រពន្ធបន្តថាបន្ទាប់ពីពន្ធនាគារទទួលបានដីកាដោះលែងភ្លាមអនុរិយពន្ធនាគារបានយកដីកានេះទៅធ្វើការដោះលែងអ្នកស្រីហូដាណេជាបន្ទាន់នៅកំពង់សម្រាប់នៅមន្ទីរពេទ្យរុស្ស៊ីនិងបានធ្វើការដោះលែងអ្នកស្រីជាគ្រូពេទ្យនៅពន្ធនាគារ PC ទាំងយំគូបញ្ជាក់ថាកាលពីវេលាម៉ោង 2:15 នាទីរសៀលថ្ងៃទី5មករាឆ្នាំ2019លោកមុងមនីសុភាចៅក្រមសពសួរសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនអ្នកស្រីហូដាណេថៅកែមជ្ឈមណ្ឌលកែសម្ផស្សឌីម៉ូឃ្លីនិកនិងស្ត្រីឈ្មោះពៅស៊ីណាតជាអ្នកគ្រូពេទ្យជំនាញខាងដេប្រដាប់ភេទអតិថិជនដាក់ពន្ធនាគារពេលស៊ីជាបណ្ដោះអាសន្នចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនអ្នកស្រីទាំងពីរអ្នកខាងលើយោងតាមការចោទប្រកាន់ពីសំណាក់ស្ថាប័នអយ្យការគូបញ្ជាក់ការពីវេលាម៉ោង 10:10 នាទីព្រឹកថ្ងៃទី4មករាត្រូវបានកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធលើបណ្ដឹងថាបានគម្រាមបង្ខំរូបភាពដេប្រដាប់ភេទអតិថិជនលើបណ្ដាញសង្គម Facebook ជាថ្នូរនឹងការទាមទារប្រាក់រាប់ម៉ឺនដុល្លារអាមេរិកសំណុំរឿងនេះបានស្ថិតនៅក្នុងដៃលោកសឿនមនីរតព្រះរាជអាជ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញធ្វើការសាកសួរនៅរសៀលថ្ងៃដដែលនេះតំណាងអាយកាបានសម្រេចធ្វើការចោទប្រកាន់អ្នកស្រីទាំងពីរជាផ្លូវការនិងបានរៀបចំចាត់បញ្ជូនទៅចៅក្រមស៊ើបសួរដើម្បីសម្រេចឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នតំណាងអាយកាបានចោទប្រកាន់អ្នកស្រីហូដាណេថាកែមជ្ឈមណ្ឌលកែសម្ផស្សឌីម៉ូឃ្លីនិកនិងស្ត្រីឈ្មោះពៅស៊ីណាតជាគ្រូពេទ្យជំនាញចំនួន3បទល្មើសសុទ្ធតែជាបទល្មើសប្រមទ័នបទល្មើសទី1បទប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលតាមមាត្រា302នៃក្រមប្រមទ័នបទល្មើសទី2បទកំហែងយកតាមមាត្រា363និងមាត្រា364នៃក្រមប្រមទ័ននិងបទល្មើសទី3បទការគំរាមហែកគេតាមមាត្រា272និងមាត្រា273នៃក្រមប្រមទ័នយោងលើមាត្រា302នៃក្រមប្រមទ័នបានចែងថាអំពើថតរូបភាពនៃបុគ្គលលើទីកន្លែងឯកជនដោយគ្មានការព្រមព្រៀងពីបុគ្គលនេះទេត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងផាកពិន័យជាប្រាក់ពី100,000ទៅ2,000,000រៀលលើកលែងតែករណីដែលច្បាប់អនុញ្ញាតមាត្រាទី363នៃក្រមប្រមទ័នបានចែងថាអំពើកំហែងយកគឺជាអំពើដែលប្រព្រឹត្តដោយការប្រើហិង្សាការគំរាមកំហែងថានឹងប្រើហិង្សាឬដោយការបង្ខិតបង្ខំដើម្បីទទួលបាននូវហត្ថលេខាឬស្នាមមេដៃការសន្យាឬការបោះបង់ចោលអ្វីមួយការបង្ហាញអាថ៌កំបាំងណាមួយការប្រគល់មូលនិធិតម្លៃឬទ្រព្យសម្បត្តិអ្វីមួយមាត្រា364អំពើកំហែងយកត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4,000,000ទៅ10,000,000រៀល
មេត្រា372នៃក្រមព្រហ្មទណ្ឌបានចែងថាអំពើកំហែងហែកគេគឺជាអំពើប្រព្រឹត្តដោយការគំរាមកំហែងបើកកាយឬទម្លាក់កំហុសដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសការរាប់អានដើម្បីទទួលយកនៅហត្ថលេខាឬស្នាមមេដាយសន្យាបង្ហាញអាចកំបាំងណាមួយការប្រគល់មូលនិធិតម្លៃឬទ្រព្យសម្បត្តិអ្វីមួយមេត្រា373បានចែងឲ្យផ្ដន់ទានទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់4លានទៅ10លានរៀលថាកែមជ្ឈមណ្ឌលកែសម្ផស្សឌីម៉ូឃ្លីនិកត្រូវកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសឃាត់ខ្លួនកាលពីថ្ងៃទី2មករាពាក់ព័ន្ធលើបណ្ដឹងរបស់អតិថិជនចោទថាគំរាមទារប្រាក់រាប់ម៉ឺនដុល្លារអាមេរិកក្រុមរូបភាពបង្ហោះសកម្មភាពនិងរូបភាពដេប្រដាប់ភេទអតិថិជនចាពេលនេះលោកស្រីឌីម៉ូឃ្លីនិកនិងពេទ្យជំនាញដេប្រដាប់ភេទនោះត្រូវបានដោះលែងចេញពីពន្ធនាគារហើយកាលពីយប់មិញនេះបើតាមអាននៃមេត្រាច្បាប់នេះយើងឃើញថាការផ្ដន់ទានទោសគឺកម្រិតច្រើនឆ្នាំមែនទែនតែពេលនេះគាត់បានត្រូវដោះលែងយើងមិនដឹងថាមានរឿងអីនោះទេយើងនឹងតាមដានជាបន្តទៀតតើគាត់ដោះលែងមិនដោះរអសន្នឬមួយក៏ជារឿងរហូនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា